រឿងកាមេដូហ្នឹងបងប្អូនតែលើកលោហើយនឹងបញ្ហាហើយពួកខ្លាញ់ក្នុងខ្លួនច្រើនពេកការបើបងប្អូនដឹងការរស់នៅតាម lifestyle disease គឺជាមឺដែលសារមហូបហើយយើងមិនកើតផងថ្ងៃនេះវាលើសចំនួននេះរោគស្បែកពោតពោតឈឺដែលសារខ្វះហូបឥឡូវនេះឈឺដែលសារហូបច្រើនពេកហូបលើសចំនួនចេះតាធ្វើឲ្យឆ្ងាញ់ពេកអានឹងគ្រោះថ្នាក់ដែរម្ល៉េះធ្វើម៉េចត្រូវតែរក្សាវិន័យក្នុងការហូបចុកដែរដើម្បីកុំឲ្យកាំងបេះដូងលើកកាំងបេះដូងរបស់ពូសួរខ្ញុំច្រើនបងប្អូនយើងវាបេះដូងច្រើនណាស់ខ្មែរយើងលើបងប្អូនវាបេះដូងដោយសារអ្វីដែលសារយើងមិនដឹងនៅការការពារថែរក្សាខ្លួនយើងពីចំណីអាហាររហូតដល់អ្វីទាំងអស់មកខ្ញុំនិយាយចង់បញ្ចប់លើកាំងបេះដូងមិននិយាយថារឿងអីបានធ្វើឲ្យយើងកាំងបេះដូងបងប្អូនអើគឺចំណីអាហារការរស់នៅសម័យនេះណាបងប្អូនមិននៅសុខស្រែមួយថ្ងៃមួយថ្ងៃញ៉ាំតែបាយមួយប្រហុកមួយបន្លែក៏អត់អីវិញពួកគាត់ឆេះតាមប្រព័ន្ធអូរ៉ាលីងហើយក៏អត់មានខ្លាញ់នេះខ្លួននេះគេចេះក៏រស់មួយថ្ងៃទៅមួយថ្ងៃម្ល៉េះគាត់ក្បាលពោះគាត់ហើយដូចអ្នកហាត់ប្រាណអញ្ចឹងបងប្អូនទៅអីសរសៃខាតតលុយអីសៃបងប្អូនបញ្ចូលតាមប្រព័ន្ធច្រើនណាស់ចំណាយលុយទៅលើបញ្ចូលតាមប្រព័ន្ធហើយទៅចំណាយលុយទៅចេញតាមប្រព័ន្ធចោលអានេះខាតទាំងអស់ទាំងសងខាងយល់ខ្ញុំបងប្អូនបងយល់ទេចាំបញ្យល់យ៉ាងម៉េចណាអានឹងយើងសម័យយើងអញ្ចឹងបងប្អូនខ្ញុំទៅមើលកុនមួយយ៉ាងចាខាត់ធូននេះគេហៅ animation ខ្ញុំមើលទៅខ្ញុំផ្សាយដល់ត្រូវក្នុងសង្គមយើងគេធ្វើល្អដល់ Disneyland គេទៅថា over the hedge the hedge ទៅគេហៅយើងដាំដើមឈើជើងជាលបងណាទ្រុបទ្រុបណាអានឹងខាងពី over អានឹងហើយវានិយាយពីរឿងមនុស្សជាមួយសត្វមួយអីល្អមើលវានិយាយដូចយើងរាល់ថ្ងៃអញ្ចឹងឯងបាទឥឡូវខ្ញុំនិយាយពីរឿងកាំបេះដូងសិនហើយខ្ញុំបញ្យល់ពីប្រហូបតាក់តងនឹងទាំងអស់រោគអាហ្នឹងតិចទៀតអានេះចំក្រោយណាតិចទៀតការបើបងប្អូនដឹងការរស់នៅតាម lifestyle disease គឺជាមឺដែលសារមហូបហើយយើងមិនកើតផងថ្ងៃនេះវាលើសចំនួននេះរោគស្បែកពោតពោតឈឺដែលសារខ្វះហូបឥឡូវនេះឈឺដែលសារហូបច្រើនពេកហូបលើសចំនួនចេះតាធ្វើឲ្យឆ្ងាញ់ពេកអាហ្នឹងគ្រោះថ្នាក់ដែរម្ល៉េះវាទៅឆ្វេងក៏ពេកក៏មិនកើតស្ដាប់មិនកើតដើរផ្លូវកណ្ដាលបងប្អូនណាលើកាំងបេះដូងខ្ញុំយើខ្លីលើកាំងបេះដូងភ្លាមហ្នឹងបងប្អូនបើយើងមិនជួយមិនតន់គេយើងទៅហើយតែខូចបេះដូងហើយបេះដូងជាមិនសិនបូមទឹកបំសិនបូមទឹកលេងបូមឈាមយើងទៅគោះក្បាលទៅចុងជើងគេហើយវាចប់ហើយអញ្ចឹងអានេះ complete រឿងអ្វីដែលកាំងបេះដូងខ្ញុំនិយាយតែបេះដូងថ្ងៃនេះដូចរូបមកខ្ញុំមើលមកខ្ញុំបង្ហាញតិចឲ្យបងប្អូនយល់នេះអូនេះខ្ញុំមកដល់តែខ្ញុំភ្លេចរូបបងប្អូនខាងខាងលីមហ្វាមសិនបងប្អូនឃើញរូបបេះដូងខ្ញុំមើលអាធំជាងគេទៅចង់ហ្នឹងខ្ញុំចង់មើលដឹងនេះណាអាធំជាងគេគេមានតែសៃល្វីមជុំបេះដូងចាំណាតែនេះយើងគិតតែក្រៅសិនចៅពាវាចៅថាកូរ៉ូនរីអាតរីបងប្អូនមានឃើញទាំងពីរណាអាតសៃទុយទុយមកបងប្អូនទីចេះតែទីកោះមន់ក៏អើបេះដូងមន់ក៏បានតែថាបេះទីបេះជុំបេះដូងជ្រូកបេះដូងគោឬបេះដូងឈាមកាន់តែច្បាស់ទៀតបងប្អូនរៀនខ្លួនឯងយកមកទិញមុនហូបណាគេអាចសៃល្វីមទុយទុយអានេះគេកូរ៉ូនីអាតរីអាតសៃនេះដែលវាស្ទះធ្វើឲ្យយើងកាំងបេះដូងចប់ជើងនេះចៃឋានជួនអីបេះដូងនោះវាខ្សោយអានេះខ្សោយមែនទេមិនសិនបងទឹកខូចទេថាឥឡូវមិនសិនបងទឹកយើង4សេះចិត្តទៅខូចនៅតែ3សេះ2សេះអានេះគេបេះដូងខ្សោយមែនមិនយើងតែខ្សោយពីចិត្តខ្សោយយីថាខឹងសម្បាមោមៅក្តៅក្រហាយបាក់ចិត្តទៅគួរចេះសើចចេះអានេះគឺការ stress នឹងការបាក់ទឹកចិត្តនឹងព្រួយចិត្តទៅវិញទេ
អានេះពិតប្រាកដណាស់បងប្អូនខ្ញុំជម្រាបអញ្ចឹងអត្តសាយឈាមខ្ញុំហៅថាពាក្យវាកូរ៉ូនីអាតរីទៅចុះអត្តសាយឈាមបេះដូងអញ្ចឹងបេះដូងដែលឈាមរត់ទៅចឹងបេះដូងបេះដូងវាបូមឈាមតែខ្លួននេះទៅរស់ខ្លួនវាដែរវាត្រូវការចំណីហើយជាមួយអុកស៊ីហ្សែនជាមួយនឹងនេះចំណីហានដែរជាមួយនឹងអុកស៊ីហ្សែនជាមួយនឹងឈាមរត់អញ្ចឹងវាដែរណាស់តើបើវាសអត្តសាយឈាមនឹងចាំបេះដូងស្ទះហើយបេះដូងទៅចែកឋានអញ្ចឹងយើងទៅអតិហអឺនិយាយទៅយ៉ាងកែញ៉ាំមិនទៅដែរតើទៅយើងទៅដែរអញ្ចឹងព្រោះនោះវាជាម៉ាស៊ីនបូមទឹករុញបញ្ជូនចំណីហាពេញមកខ្លួនយើងបញ្ជូនអុកស៊ីហ្សែនវីតាមីនអីទៅអស់ជុំវិញខ្លួនតើវាទៅយើងទៅដែរណាតើវាខូចបើម៉ាស៊ីន4សេះអស់2សេះយើងយ៉ាងហើយលេបថ្នាំជ្រើដែរដើម្បីកុំឲ្យម៉ាស៊ីននោះវាហត់ពេកណាដើម្បីកថយណាបាទនោះមួយម្ល៉េះគេថាខ្ញុំជម្រាបសិនមុនមុនបញ្យល់ចិត្តច្បាស់លាស់គឺថាការកាន់បេះដូងគេថាអ្វីភាគច្រើនបរោះច្រើនជាងនារីទៅវិញនារីតិចទៅវិញបាទបាទបរោះពីដើមនារីតិចទៅលើវានារីចង់ឈ្នះបរោះដែរចង់ស្មើបរោះដែរណាក្នុងប្រទេសអូស្ត្រាលីក្នុងឆ្នាំ1787 6% បងប្អូនមានន័យថាក្នុង100អ្នកមាន6អ្នកមានកាន់បេះដូងបងប្អូនត្រូវប្រយ័ត្នបន្តិចបងប្អូនណាមានប្រយ័ត្នបន្តិចហើយបើនិយាយពីបរោះវិញពីរដងជាងនារីបរោះកាន់បេះដូងជាងនារីនារីពីរដងជាងនេះខ្ញុំថាអញ្ចឹងប៉ុន្តែនារីឥឡូវកាត់ចាប់ដែរបើយើងមិនចេះថែទាំខ្លួនក៏ដូចបរោះដែរអានេះជាបញ្ហា2015មកការសិក្សាវិញលីក្នុង5អ្នកមានម្នាក់ឥឡូវវាអន់បន្តិចដែរណាហើយចំនួនបាញ់និយាយចំនួនច្រើនណាបាញ់និយាយហ្នឹងបាទតែតែការរោគសញ្ញានេះបង្ហាញតែយើងនឹងចង់ចាំងបេះដូងយើងចង់បរិយាដល់ការច្រឡំជាមួយអត់រំលាយអាហារទៀតខ្ញុំជួបប្រទេសច្រើនណាស់ស្មៃយើងតែម្ដងជួនឯងវិជ្ជាបណ្ឌិតមិនមែនព្រះនេះគាត់អាចខុសដែរមន្ទីរពេទ្យក៏ដោយក៏អាចខុសដែរព្រោះវាដូចនឹងអត់រំលាយអាហារអញ្ចឹងខ្ញុំនិយាយពីរឿងអូនម្នាក់ដែលគាត់ទៅនៅសុខស្មៃបងប្អូនគាត់ទៅទៅសុខស្មៃទីឆ្នាំគាត់បានមកទីខ្ញុំជួបខ្ញុំចំណិចព្រោះខ្ញុំជួយជីវិតគាត់ហើយគាត់យកខាតខ្ញុំជាជាទីប្រឹក្សាដល់កប៉ាល់ជានិចហើយតើបើឃើញបើចុះក៏រូបលំសួរដល់កប៉ាល់ទាំងនេះគាត់មកជួយជីវិតបានរំលឹកមែនយើងដាក់រំលឹកចឹងឲ្យដឹងថាយើងប្រយ័ត្នខ្លួនកាលណាយើងដឹងថាអ្នកណាជួយជីវិតយើងដាក់រូបថតដល់ហ្នឹងទៅធ្វើឲ្យយើងភ័យរលត់ទៅយើងក្បោបដូចអូអញតែមិនប្រយ័ត្នអញកាន់បេះដូងដល់សារតែគាត់ជួយយើងរស់បានណាដល់សារអញ្ចឹងហើយយើងជាការមួយល្អទៅវិញមិនមែនថាដាក់ហ្នឹងដើម្បីដឹងគុណគាត់ឲ្យរំលឹកយើងថាអីយ៉ាអញបិសបើអត់ជួបគាត់អញទៅបាត់ទៅឋានសួគ៌បាត់ទៅឋានសុខបាត់ត្រូវខ្ញុំចេញច្រឡំណែម្ល៉េះមែនខ្ញុំនិយាយរឿងនឹងអពិតប្រកបរឿងនឹងរឿងច្រើនណាស់អពិតប្រកបច្រើនណាស់ខ្ញុំនិយាយរឿងនេះគឺចេះទៅទី8ធំទី8គេចេញមកធ្វើកាពះហើយគាត់ឈឺខាងឆ្វេងហ្នឹងពួកកាពះយើងកាហាបឺនហ្នឹងមិនមែនបេះដូងវារលាកអីតាមពិតអាកាពះរលាកបន្តិចចំនួនដើមវាឈឺនៅកន្លែងបេះដូងកាហាបឺនទៅចុះរលីបេះដូងខ្ញុំតាមទៅវាគ្នារលីអីរលីកាពះតាចាំទៅមកដល់ខ្ញុំចែកដល់មករកជួបខ្ញុំមកមួយគ្រួសារជួបខ្ញុំមកសួរខ្ញុំថានេះខ្ញុំចុកអាទិដល់នេះនេះគេចាញ់ធ្វើកាពះឲ្យខ្ញុំចង់សួរយមនេះនេះឃើញខ្ញុំចង់សួរយមខ្ញុំក៏ថាសួរមិនដែរខ្ញុំសួរសួរសំណួរដែរខ្ញុំនិយាយតែសំណួរទៅចាស់មិនខ្ញុំចង់និយាយឲ្យកាត់ខ្លីណាខ្ញុំសួរឈឺមិនឈឺអាចុងកាឆ្វេងណាហើយចុកមកចង់បាក់ដល់តាខាងនិយាយទុករោគសញ្ញាខែក្រោយតែអញ្ចឹងកុំបាច់ច្រឡំ
ខ្ញុំក៏និយាយថាញញឹមថាសរុបសញ្ញានេះឯងគឺខាងចំខាងមេដងនេះត្រូវប្រយ័ត្នទៅពេទ្យវិញអឺអ្នកឲ្យឆ្នាំឲ្យឯងតែខ្ញុំយកតាមកាពះក៏យកទៅចោះតែខ្ញុំឲ្យឆ្នាំមួយបាញ់ក្រមបាទអានឹងកាលដៃត្រូលីងកូស្ប្រេខ្ញុំមកឲ្យបាញ់ក្រមដាច់កាលវាចុកបាញ់បើថាវាធូរគឺប្រកបជាខាងមេដងតែបើចុកលេបឆ្នាំកាពះទៅវាធូរអានឹងកាពះរីព្រោះគេចុកបាញ់យ៉ាងនោះធូរនៅកាពះវាអត់បានកាហើយខ្ញុំផ្ដាំប្រពន្ធទៀតថាត្រូវទៅមន្ទីរពេទ្យស្អែកឬល្ងាចស្អែកទៅវិញតែដល់បាញ់រត់ធូរអត់ទៅវិញប្រពន្ធមកប្រាប់ខ្ញុំតាមក្រោយពេលដែលវះពេទ្យដូងហើយណាចេញពីពេទ្យមកមកបង្ហាញដោះអើបង្ហាញខ្ញុំណាបានប្រាប់រឿងខ្ញុំថាដេញទៅពេទ្យព្រមទៅថាណែអចិច្ចលឹមសួរឲ្យចេញទៅទៅហីអរេះបិទធូរដែរដល់តែ2-3ថ្ងៃទៅក្រោយអាយ៉ាបែបធួនទៅធួនទៅណាក៏រត់ទៅពេទ្យប្រាប់ពេទ្យត្រង់ថាខ្ញុំទៅហ្វាមស៊ីគេថាមែនខ្ញុំកាពះទេតែគេថាចង់ចាំងមេដូងឲ្យមកចាប់ខ្ញុំក៏ទៅហេះពីបងាយទៅដល់ក៏គេនិយាយអញ្ចឹងហើយគេឲ្យបង្ហាញឆ្នាំបាញ់ក្រុមដាក់ពីធូបពុបចូលថតភ្លាមមេដូងចូលភ្លាមអត់ចាញ់ទេទៅលើជ្រុញភ្លាមជ្រុញតែតាំងតោហ្មងអានេះប្រាប់រឿងក្រោយមកមកជួបខ្ញុំហ្នឹងណាអត់ដល់លេងបានធូឲ្យមើលមកចាស់ស្រីជ្រះមេដូងខ្ញុំវាពីលើដល់ក្រុមបើកឯងជ្រូហ្មងដើម្បីមេដូងដើម្បីធ្វើស្ពានមេដូងយើងជួយអត់ការទេណាសរសៃហ្នឹងតែវាស្ទះយើងត្រូវយកសរសៃដៃសរសៃជើងយើងតធ្វើជាស្ពាននេះបងប្អូនតែស្ទះដូច3 4ហ្នឹងបាទណាចឹងតែទុកចូលព្រីមដាក់ព្រីមនៅពេទ្យហ្នឹងមកតលតធូឲ្យបានចោលចេញចេញមកមករត់ជួបខ្ញុំមកមួយប្រពន្ធតែអត់អរគុណខ្ញុំសូមនិយាយ Facebook ក៏និយាយបងប្អូនមើលតែប្រហែលឆ្នាំមុនមើលគឺឃើញគាត់និយាយខ្ញុំចង់អាចយកប្រដាក់ទៀតក៏បានគាត់និយាយពីរឿងយើងមិននិយាយពីវិជ្ជាបណ្ឌិតពីទីពេទ្យអីទេយើងគាត់និយាយថាបើបងប្អូនសង្ស័យអ្វីមួយយើងមកសួរនិតិទី1ទី2គេថាវិជ្ជាបណ្ឌិតថាយើងលេខកាពះហាត់បឺនណាអត់លេខហាបើយើងនៅសង្ស័យមកជួបសតកាវិញវាទៅវិជ្ជាបណ្ឌិតមួយទៀតខ្ញុំមិនប្រកាន់ទេបើជូនអីនិយាយថាយើងសិនថាចុះវិជ្ជាមិត្តក៏ជួយអសមត្ថភាពដែរតែបើប្រសិនជាមិនជួយទេយើងទៅជួបវិជ្ជាមិត្តមួយទៀតក៏បានឬអសតការីប្រាប់គេទៅគេដឹងដូចខ្ញុំខ្ញុំប្រាប់ខ្ញុំដឹងរោគសញ្ញាពុសន្តិការពេល8ឆ្នាំគឺនៃវិជ្ជាមិត្តតែគេគាត់ច្រឡំដែរហ្នឹងគេខ្ញុំទៅវត្តរំដងក៏សួរយើងដែរគេថាចុះអ្នកនេះចេះចេះគួរឲ្យឆ្នាំអីថាម៉ែនេះអត់ចាំងបែដូងហ្នឹងម្យ៉ាងម្នាក់ពួកគាត់ទៅចេញថ្មីថ្មីថា internal ឬក៏ទៅចេញឆ្នាំទី1ឯណាលោកហើយយើងត្រូវគិតអីឡៃនេះជីវិតយើងសំខាន់ណាស់បើយើងដឹងច្រើនណាស់កាន់តែយើងរក្សាសុខភាពបានល្អណាស់យើងរស់បានយូរប៉ុណ្្នឹងឯងបើយើងមិនធ្វើប្រហែសអានេះគឺយើងឆាប់ទៅឋានសុខអានេះប្រាប់ឲ្យច្រើនបាទហ្នឹងណាបាទមកមកបង្ហាញឡាយនេះ Facebook ប្រាប់បងប្អូនទៅបងទៅក៏ទីសណ្ដានៃមកសួរខ្ញុំហ្នឹងចឹងແມ່ນគេដូច3ហ្នឹង4ហ្នឹងបង្ហាញតែយើងគេឃើញសរសៃដៃឆៃជាងគេតតធ្វើស្ពានដើម្បីឲ្យបេះដូងរស់តែអត់ទៅវាស្ទះហើយបេះដូងមានណាមានអុកស៊ីហ្សែនមានចំណីអាហារមានអីអញ្ចឹងអានេះគេហៅ heart failure បេះដូងខ្សោយមែនបងអានេះខ្សោយមែនតើខ្សោយយើងដែលពួយតរំខឹងម្ល៉េះខ្មែងណាឬកំឡាញ់ខ្មែងខឹងកូនផ្សារនេះហ្នឹងមែនទេណាបងអានេះមែនតើណាបងណាអានេះមិនសិនបងតើម្ល៉េះបើយើងលឿនណាស់ដឹងណាស់យើងជួយជីវិតបានលឿនអានេះខ្ញុំនិយាយដដែលទៀតណារោគអីក៏ដែរបេះដូងនេះមួយដូចស្រូវនេះលឿនណាស់ល្អណាស់ដូចបងស្រីមួយហ្នឹងគាត់លឿនណាស់
អីចាំតិចទៅកូនចាំតិចជំរុញរិញអំឡងឲ្យពេលរិញពឹបគាត់នោះ3ខែក្រោយដើរបានទាំងអស់ភ្លាមដៃជើងងាប់ទាំងអស់ទាំងអស់មកកថាមករອບខែបានអឹបរອບថ្ងៃមកទឹកទីទឹកកំប្រែបានទីទីយូយូដើរធម្មតាមកជួបខ្ញុំធម្មតាហើយធម្មតាក៏ថាសណ្ដានពពេដែលគាត់រិញអំឡងភ្លាមស្ដាប់នីតិសុខភាពថាណែលំជូក៏ថាឲ្យវិញភ្លាមរោគសញ្ញាយើងវិញភ្លាមវិញភ្លាមអេហើយចាំតិចទៀតណាគ្រូកូនអើយចាំតិចទៀតទៅពុបមែនទេណាជួយតន់តែសាឈាមអត់តន់កកតកកនៅគូក្បាលវាងាប់ហើយកោសិកាគូក្បាលយើងវាងាប់ហើយតែបើនៅទេគេធ្វើឲ្យបង្ហូរជាតិឈាមនៅរាវនៅឡាយបានអាហ្នឹងអញ្ចឹងបត់ដដែលគេថាលឿនណាស់ល្អណាស់បេះកាំងមេដូងដូចគ្នាបងប្អូនបើទៅភ្លាមតែវាឆាប់អាសាច់មេដូងវាអត់ងាប់នៅដដែលវាគ្រាន់តែថាអតិហរទៅស្ទះត្រឹមឡើងវាអត់តាន់ងាប់មកវាអត់មានអស់អស់មាននៅវានៅមានអុកស៊ីសែនខ្លះខ្លះដូចយើងលងទឹកអញ្ចឹងយើងលងទឹកយើងមកដល់ត្រៃតាន់នៅដល់ទៅខែបានតិចតួយើងរស់បើថាយើងដល់ទៅខែលេងរួចយើងចាប់ហ្នឹងដូចគ្នាបែបបាត់ណាម្ល៉េះកុំឲ្យម៉ាស៊ីនបូមទឹកហ្នឹងវាខូចឯង4សេះកុំឲ្យវានៅ4សេះដដែលម្លឹងមានតែយើងរិញអំប្រឡងភ្លាមបាទណារីអំរងគ្រីបអូមកប្រាប់គេមកគេពយល់យើងទៀតគេដឹងថាយើងចង់ខែមិននោះគេប្រាប់យើងតាមទូរស័ព្ទណាគេអនសកតអារីសាសិតេសិនអាកាហ្វសអេនមកបងគូតារៀនក្នុងគូសាមអ្នកអ្នកទៅតារៀនណាចុកមានក្តីម៉ាស៊ីនបូមទឹកយើងគឺជាសាច់ដុំនោះវាមានសរសៃខ្ញុំនិយាយដដែលទៀតដល់វាជួយចិញ្ចឹមបើយើងមិនថែរក្សានឹងទេគឺបញ្ហាដោយសារអ្វីសារមហូបហាការប្រាណឯងម្ល៉េះអ្វីទៅដែលយើងត្រូវការពីកម្មវិស្ទះតបស្ទះហើយបេះដូងវាអត់មានអុកស៊ីសែនអត់មានចំណីហើយវាទៅហ្នឹងបងប្អូនយល់ទេឥឡូវវាទៅជាងាប់សាច់ដុំឥឡូវសាច់ដុំយើងសង្ហាបេះដូងយើងមួយអញ្ចឹងបើវាសំនឹងងាប់កន្លែងនេះទៅស្ទះរុននេះវាងាប់សាច់ដុំណាមែនសាច់ដុំបងប្អូនដល់អត់ឈប់ត្រប់ប្រហែលថ្ងៃណាទៅប្រហែលបុកងាប់មកជីវិតយើងតើអាសាច់ដុំនឹងវាងាប់ហើយមានវិធីការការទៀតអាហ្នឹងដែលបងប្អូនត្រូវគួរប្រយ័ត្នមែនតើតើរោគមូលហេតុអ្វីខ្ញុំចង់និយាយពីមូលហេតុភាគច្រើនជាតិខ្លាញ់វាស្ទះតាមរន្ធតសៃឈាមអត់ទិញបេះដូងជ្រូកមួយឬបេះដូងគោមួយទៅមើលលេងតសៃអាវាមានតើវាស្ទះរន្ធនឹងហើយតើឈាមទៅចំសាច់បេះដូងមកនេះវាអត់ហើយឥឡូវវាត្រូវតែងាប់សាច់ដុំហ្នឹងគឺថាតសៃឈាមហ្នឹងខ្លាញ់នេះវាតែកផ្លាកកូលេស្តេរ៉ុលណាវាបង្កើតវាជាប់នៅកំហកំហតែជាប់យូរយូរវាស្ទះរន្ធហ្នឹងចាប់បាត់បងប្អូនចាប់បាត់នឹងមួយទីពីរទៀតអាកូលេស្តេរ៉ុលទៀតគេផ្លាកណាជួនអីវានៅកន្លែងសរសៃជិតជិតហ្នឹងឯងដល់វាឈានពេកបាក់កម៉ោនោះវារបូតទៅវារត់មកបេះដូងវិញណាវាស្ទះអត់សរសៃបេះដូងក៏ឌីរកណូនដែរអាផ្លាកហ្នឹងឯងនឹងវាធ្វើឲ្យណាអញ្ចឹងអាផ្លាកនឹងធ្វើ stroke នឹងជាកូលេស្តេរ៉ុលដែលរត់ទៅនេះត្រង់គូបានវាស្ទះសរសៃគូវាធ្វើឲ្យយើង strokeរឿងមួយផ្ទុះតសៃគូវិញសៃគូទុយទុយអានឹងរឿងមួយទៀតអានឹង stroke ដែរបាទចាំថាបងប្អូនត្រូវដឹងហើយបើវាស្ទះយើងទៅជួយតន់ហើយវាបេះដូងមិនថោបងប្អូនណាចេញទៅចូលមកមក10ផ្លែមើលណាបងប្អូនហើយយើងអត់យល់ទេខ្ញុំថាគួរអាណត្តិមន្ទីរ8ពួកយើងធ្វើដូចសិង្ហបុរីអស់ខ្ញុំថាអនាគតរបស់ខ្ញុំជានយោបាយប្រវត្តិជាតិនេះហួរណាបើជាតិក្រោយខ្ញុំប្រកាសហើយ
ធ្វើមិនធ្វើរដ្ឋាភិបាលឯនេះឯងត្រូវតែសន្សំលុយពីតូចរហូតដល់ធំបើចិត្តទៅស្ថានសុខគេចេះចាយលុយរាប់លានហើយនិយាយត្រង់ហ្មងនៅទីពេលខ្ញុំដល់ពេលគេមិនដឹងដល់ចំនួនខ្ញុំនៅ80 ply ណាកាន់សិនបងប្អូនឆ្នាំក៏នោះថ្លៃណាស់មកជុលចាក់ឲ្យយើងថ្លៃណាស់បាទឥឡូវវាគាត់ជុលថ្លៃទីប៉ុន្មានរីកថ្លៃណាស់ឆ្នាំមកនឹងហ្នឹងបាទចឹងថាធ្វើម៉េចឲ្យឈាមគាត់ពេញមេដូរល្អតើវាស្ទះយើងបញ្ហាណាបាទអំឡែកដើម្បីរស់គឺយើងចឹងដែររីងអំប្រឡងភ្លាមកុំឲ្យយើងគេពយល់យើងធ្វើម៉េចឲ្យកុំឲ្យស្ទះណាគេបង្រៀនយើងសកាត់មេដូរសកាត់អានហ្នឹងទុកយើងទៅរៀនធ្វើ set ណាយើងជួយលឿនណាស់និយាយតែថាគឺយើងជួយជីវិតយើងណាអ្នកដែលស្លាប់ភិកច្រើនដោយសារតែអត់រៀងប្រឡងចុកចុកពុកទៅបណ្ដោយណាវាចែកទៅច្រឡំថាលលាកបេះដូងអត់ចេះទៅច្រឡំអាហារបើចែកច្រឡំអាមិនរំលីអាហារណាណាជាមួយនឹងកាំងបេះដូងឡើយខ្ញុំពន្យល់ដល់រឿងកាំងបេះដូងទីទៀតរោគសញ្ញាមិនដែលបងប្អូនគួរទៅចងចាំក្នុងជីវិតមកតែម្នាក់ណាស់ខុសខុសគ្នាដែរប៉ុន្តែភាគច្រើនអាដូចដូចគ្នានឹងជម្រាបឡើងហើយខុសខុសគ្នានឹងជម្រាបដែរណាបាទគឺរោគសញ្ញាពីអីគេថាចាប់ផ្ដើមចុកប្លែកណាស់តែយឺតខ្លះយឺតខ្លះឡាណាស់ខ្លះចំណាយ10នាទីបាន slowly យឺតទៅយឺតទៅណាអូលឿនទៅលឿនទៅចុកផ្ដើមគឺជាចុកខាងឆ្វេងហ្នឹងមកចុកខ្លះមិនសូវខ្លាំងខ្លះខ្លាំងហ្នឹងខុសខុសគ្នាឡើយហាក់ដូចជាអត់រំលាយហាអញ្ចឹងខ្ញុំមកហៅហាត់បឺនណាបងប្អូនណាណាដូចកំក្រុនប្រសាយក៏ចង់ចុកកន្លែងហ្នឹងណាចុកដំណូងខ្លះយើងក្អកច្រើនពេកយើងចុកដំណូងប៉ិនអាសាច់ដុំវាផ្សេងប៉ិនវាចង់ច្រឡំនឹងអាខាងក្នុងអានេះពិបាកដែរបងប្អូនណាប៉ុន្តែការចុកឆ្វេងហ្នឹងវាធ្វើមកចុកនៅកណ្ដាលដំណូងទៀតអាហ្នឹងក៏អាចកាំងបេះដូងដែរតែមួយទៀតសំខាន់គឺចង់កាំងបេះដូងអាបេះដូងវាចង់លេងដៅដូចយកដំណូងយកណែនហ្មងដូចធ្ងន់ហ្មងបងប្អូនធ្ងន់មកធ្ងន់មែនតែនមកបាទបាទហើយមួយដូចសម្ពាធអីសកត់មកទំទ្រូងយើងចឹងអាហ្នឹងហើយធ្វើឲ្យដូចបបាបបាមែនតែនមកហើយវាចាប់ដើមរៀលអារៀលសំខាន់ជាងគេពីស្មាពីឆាពីទំទ្រូងយើងវារៀលមកស្មាឆ្វេងបងប្អូនអាហ្នឹងសំខាន់ណាស់ចាំមកខ្ញុំចូលចិត្តសួរទៅខ្ញុំដឹងថារំលាយអាហារឬមកចង់ចែកមេដងអ្នកចង់កាំងបេះដូងគឺចាប់ដើមឈឺទៅស្មាហើយបាត់ចាប់ដើមរត់ទៅដៃឆ្វេងខ្លះចុកកកទៀតណាគេខ្វាយយើងថាដាច់ប្រសៃកនឹងឬផ្សេងស្រូកអីហ្នឹងចុកកណាគេមកបងប្អូនថាភ័យចេះចុកកថាលើឈាមអាហ្នឹងត្រូវម្យ៉ាងដែរតែវាមិនមែនទេអាហ្នឹងគឺវាជាទូទៅពេកអាចុកកចង់កាំងបេះដូងដូចខ្ញុំថាអញ្ចឹងតែថាយើងចុកហើយណាហ្នឹងចុកដើមទ្រូងហើយសម្រាប់ចាប់ដើមឈឺស្មាឆ្វេងវារៀលទៅចុះដៃអានឹងអាយ៉ាអានឹងសង្ឃឹមថាយើងកាំងបេះដូងហើយតើវាចាស់ខ្លះទៀតអានឹងរូបសញ្ញាផ្សេងខុសគ្នាអាយើងនិយាយពីទូទៅសិនចុកហើយចាំបានចុកចុះក្រោមទៅជើងឆ្វេងទៀតមិនជាហៀងខឹកជើងអានឹងគេថាភាកច្រើនគឺកាំងបេះដូងហើយយើងសូមសញ្ញាបន្ថែមទៀតខ្លះណាចាប់ដើមដូចជាក្នុងកចង់ស្ទះអញ្ចឹងណាបងប្អូនចង់ស្ទះហើយដៃឆ្វេងនេះចង់ធ្ងន់ដល់អានឹងដែរជារោគសញ្ញាហើយខ្លះទៀតដែលខ្ញុំជួបប្រទះនេះណាគឺថាក្នុងសភៅក៏គេសរសេរដែរចង់ក្អួតទៀតណាអាចចង់ចាំងដូចចង់ក្អួតទៀតហើយក៏បែកញើសមក
មានប្អូនមួយទៅស៊ីធីទៅលេងណាក្មេងណាស់ហើយអាយុតែ30ឆ្នាំចាំម្ដងប្រាប់រូបសញ្ញាដូចយ៉ាងណាសពតែចង់បែកនេះសុទ្ធសុទ្ធមកហើយចង់ស្អួតមកហើយចុកហ្នឹងគឺប្រតែចុកដែរណាមកប្រាប់ខ្ញុំថាអុយអ្នកឯងគឺថាចុកចាំម្ដងប្រកបថាចុកម្ដងមានរូបសញ្ញាខ្លាំងទៀតហើយខ្ញុំនិយាយថាមួយមុខទៀតណាតែជិះស្មាទៀតណាខ្លះហ្នឹងណាមួយចំនួននេះអានេះខ្លាំងផ្សេងកាលតែពីចុកហើយរៀបជឺកហើយជឺស្នាក់ស្មាហើយចុះដៃហើយជើងហើយអាហ្នឹងហើយថប់ដូចអីណែនទៅយកថ្មមកសកត់ដូចដើមធូងអាហ្នឹងភាកច្រើនចាំមើលហើយបងប្អូនហើយដូចសំពីតអីសកត់ដូចមិនដឹងហើយដកមួយទៀតដកទៅហើយខ្លីៗអាហ្នឹងក៏ដែរមិនធឺទេណាអ្នកចង់ចាំមេដុំជឺស្មាជឺដើមធូងហើយដកទៅហើយផុតផុតអាហ្នឹងក៏ចង់ចាំមេដុំដែរមិនក៏វាហប់ផុតផុតដោយសារតែអុកស៊ីហ្សែនដល់មេដុំយើងហ្នឹងអាហ្នឹងណាអានឹងតែអត់សូវគ្រូខុសធម្មតាត្រូវតែត្រូវតែប្រយ័ត្នបងប្អូនណាអានឹងមួយម្ល៉េះពេលដែលយើងកាំងបេះដូងភ្លាមអធិរនៅរូបសញ្ញាដាច់តែកាំងភ្លាមបងប្អូនទៅធ្វើម៉េចគឺសម្រាប់ភ្លាមអត់ធ្វើអីកុំធ្វើអីទាំងអស់ភ្លាមទី2ដូចជាជំរាបមិនទេលីហ្វូនអំប្រឡងហើយជជែកជនិតកុំអោយស្ទើរស្ងៀមទៅជជែកជាមួយនៅលេងយើងនៅចិត្តមិត្តភក្តិជជែកមួយមិត្តភក្តិកុំអោយនៅស្ងៀមណាបងហើយរីងអំឡង03ព្រាមនៅប្រទេសអូស្ត្រាលីណាប្រទេសស្មៃខ្ញុំអត់ដឹងប្រទេសអាមេរិកណាដើម្បីឲ្យអំឡង10ព្រាមតែខ្ញុំកាន់តែដងវាអត់ចឹងមកអញ្ចឹងតែគេបរៀនយើងឲ្យដំណំរំអំឡងមកដល់ណាយើងនៅកាន់ទេលីហ្វូនរហូតបើមានអ្នកចិត្តយើងក៏អញ្ចឹងដែរឥឡូវមានម៉ូបាល់ហ្វូនល្អយើងកាន់រហូតកុំឲ្យយកម៉ូបាល់ហ្វូនចេញពីដៃគេប្រាប់យើងត្រូវធ្វើម៉េចធ្វើម៉េចដើម្បីនៅអំឡងមកដល់ណាទុបទល់កុំឲ្យយើងកាំងមេដូឃើញណាបាទលហើយរកគេមកគេជួយជីវិតយើងមកទោះជាយើងសង្ស័យថាមិនមែនមេដូសង្ស័យថាប្រហែលជាកាំងមេដូគឺមិនរីងទៅបងមិនខាតទេបងប្អូនចុះចៃដល់មេដូវាមិនចង់ព្រោះបើអត់ទេទៅខាតតែមកផ្លែអំឡងមកទៅណាគាត់បាយបើយើងខ្លួនយើងកំបើកឡានទៅមន្ទីរពេទ្យដោយខ្លួនឯងតោះគេដឹកយើងទៅណាបើថាអំឡងយូរពេកយើងនៅចិត្តពេទ្យដឹកទៅកំបើកខ្លួនឯងតើបើខ្លួនទៅទៅទៅវាធ្វើគ្រោះថ្នាក់ដល់គេវិញកាន់ខាងវិញយើងទៅហើយបាក់ស្មារតីព្រោះអុកស៊ីហ្សែនដល់ពោះក្បាលហ៎យល់ទេបាក់បេះដូងវាលេងបេះដូងវាលេងចង់ដែរហ៎ពួកវាស្ទះមិនសិនមកទៅណែគោះក្បាលយើងអត់អុកស៊ីហ្សែនគេសន្លប់ដូចបុកគេបុកឯងគ្រោះថ្នាក់គេរវិញមិនកុំបើកឡានទៅខ្លួនឯងកុំភ័យពេកហៅគេទីទៅជួយទៅណាបាទបាទតែនេះបានបថានេះហៅតាក់ស៊ីហ่าអីទៅណាមកឲ្យមានតែទៅពេទ្យឲ្យទាន់ពេលវេលាគេជួយជីវិតយើងបានណាបាទហើយអំប្រឡងលើពិសេសគឺគេជួយយើងបានទាំងវិស័យទាំងបាត់ទាំងប្រព័ន្ធបានគេទុកគេជួយគេជួយកុំឲ្យវាកាំងទេត្រង់ពេទ្យគេចាប់បានមកបើថាស្ទះជើងពេកទុកឲ្យចូលហើយចូលជ្រុញចូលជ្រុញគេវះដំធំយើងគេយកកសៃជើងសាច់ដៃយើងធ្វើជាស្ពានហើយបងប្អូនបើយើងមិនចង់អានោះធ្វើម៉េចយើងទៅថាឋានសោកណាបើយើងជួយចង់ក៏ចង់ណាណាបាទវាលឿនណាមិនហើយតែលឿនណាជួយជីវិតយមីដែរដែរលឿនណាស់គឺល្អណាស់លឿនណាស់ក៏ល្អណាស់បាទអរពូនប៉ុន្តែកុំភ្លេចនៅស្រុកនេះត្រូវក៏បងអំប្រឡងបងបងប្អូនតែបងបងប្អូននេះគេមានហេតុការណ៍រត់ជួយអ្នកអត់ហេតុការណ៍គួរតែបងណាតែពុបក៏តែគេមកម្ដងអស់2500គាត់ទៅជួយអំប្រឡងហើយទៅប្រដៃទៀតហ្នឹងបងប្អូនអស់លុយច្រើនហ្នឹងកុំលូសុខចិត្តចំណាយមួយឆ្នាំជាសមាជិកអំប្រឡងទៅ
តែយើងទិញគេហៅអឯកជនគេហៅ insurance ខាងឯកជនហ្នឹងអត់អីយើងទិញយ៉ាងមានអំឡងក្នុងនឹងស្រាប់ទៅវាអត់អីតែយើងអត់ទេយើងតែតែមានទិញក្រៅទៅมันអស់លុយប៉ុន្មានទេបងប្អូនទៅលឺច្បាស់ណាគុណឆេងហ្នឹងណាគុណឆេងហ្នឹងមែនគុណឆេងអត់ទូមួយខ្ញុំតែហ្នឹងហ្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 
នៅហៅអលោហាហ្នឹងមកគុនឆេងទូតារាល្អមកនៅតារា Facebook ខ្ញុំចូលចិត្តមើលដល់ចេញមកច្រៀងអីណានៃអូយមកចលិចក្មេងជាងតិចអាយុ2 3 10ឆ្នាំ8 10តិចបកកែធ្វើមុខដល់ខ້ອຍខ້ອຍយើងលើបកកែណាមុខអាយុ60ឯងប៉ុន្តែដល់ដាក់ Facebook គេកែមិនគេមាន program គេមកចាស់ថ្លៃឃើញយុគដូច8 10ហើយស្អាតជាងទីអបសរទៀតនិយាយលេងតិចណាខ្ញុំសំសាខ្ញុំអត់មានលទ្ធភាពចេះណាណាអាមួយអាទូមួយអាមួយខ្ញុំអាហីអត់ចេះធ្វើទេប្រហែលថ្ងៃមួយឃើញនៅបុរាណទៅទីនេះដល់មានពេលរៀនសូត្រគេបកកែមិនហូចខ្វាយខ្វាយបកកែបងប្អូនខ្ញុំសំសាគេនេះមិនមែននិយាយលេងសំសាណាចេះបច្ចេកទេសខ្ញុំកាលដៃណាសូអាចំនួនថារាប់លានឆ្នាំមុនណាវាងាប់បាត់ហើយណាខ្ញុំគួរក្បាលខ្ញុំនៅពួកហ្នឹងឡើយអត់ចេះទេហ្នឹងហ្នឹងនោះយើងត្រូវខ្ញុំបញ្យល់អំពីមូលហេតុអីដែលយើងមានសោកទាំងនៅដងនេះខ្ញុំបញ្យល់ឡើងមូលហេតុណាឡើងមូលហេតុនេះសំខាន់ណាស់ការពៀដឹងមុនត្រូវប្រយ័ត្នលឿនណាស់ឥឡូវគឺរោគអីដែលធ្វើឲ្យរោគហ្នឹងខ្ញុំប្រាប់មូលហេតុហើយបងប្អូនទៅជៀសវាងណានេះអានិកជាជារបស់មិនល្អទេដែលធ្វើឲ្យយើងចាំងបេះដូងណាអ្នកជក់បរិយសូមមេត្តាបោះបង់បរិយទៅបើអាចណាបើមិនទេបញ្ហាបរិយនឹងបរាយសារាមេរៃវាទៅជាមួយគ្នាខ្ញុំមិនបាច់ទេថាបរិយគឺបោះបង់ស្រាដែរបន្តិចតួបន្តិចទេខ្ញុំបញ្ជាក់ថាគួរញ៉ាំម៉ៃម៉ានកែវណាបន្តិចទៀតខ្ញុំយកមកទៀតណាខ្ញុំឃើញថា Hendersy Boy ខ្ញុំនិយាយលេងពីចាស់ចិនគេយកឆ្នាំពិសេសមកស្រុកចិនគេមកលក់គេឲ្យខ្ញុំទៅជាភាពកិត្តិយសណាទៅចែកពីឆ្នាំជួយសាប់ពីមិនណាខ្ញុំក៏និយាយថាអ្នកឯងប្រៃល្អហើយប៉ុន្តែខ្ញុំចង់ដឹងអ្វីគុណសម្បត្តិរបស់និស្សិតការសិក្សាសិនហើយទី2អ្នកឯងត្រូវធ្វើម៉េចឲ្យបានលក់នៅប្រទេសអូស្ត្រាលីជោគជ័យមកយកមកចិនបរិយនឹងស្រាគឺត្រូវបោះបង់មកចង់ញ៉ាំម្ហូបអាហារបកមកទៀតគឺរបបល្អដែលសុខភាពល្អបងប្អូនអត់ទាន់យល់ម្ហូបអាហារសុខភាពល្អនឹងមិនល្អអត់ដឹងទេកុំចង់ថា McDonald's វាម្ហូបអាហារល្អអញ្ចឹងយើងចង់បង្រៀនបន្តិចទៀតណាចាំបន្តិចទៀតខ្ញុំនិយាយអំពីម្ហូបអាហារល្អនិយាយឲ្យហើយបងម្ហូបអាហារដែលល្អគឺយើងញ៉ាំរបៀបដូចផ្លែឈើបន្លែអីយើងញ៉ាំដូចសុខភាពទៀតបន្ថែមទៅលើអ្វីច្រើនពេកធ្វើឲ្យយើងគុណមានបានហើយអីសរកកោវិឆ្ងាញ់វាអត់លើកាឡូទេសត្វតែគ្រឿងក្រៅបងប្អូនបន្លែច្រើនណាសាច់ត្រីចុះសាច់មន់ទៅចុះសាច់សត្វកំដាប់ស្បែកទេណាល្អទៅវិញទេបងប្អូនមហាល្អលោកទឹកគ្រឿងសរប្រហើរសរអីនោះតែយើងណាតែពីថែមថយច្រើនពេកណាអូសាច់ជូបីជាន់ចឹងចនីឯផងឯផងអាខ្លាញ់ដាក់ឲ្យជើងវាកាន់តែឆ្ងាញ់ទៀតដកស្ករជើងកាន់ពីផ្អែមឆ្ងាញ់អំបិលប្រៃតិចទៅវាលប់បាត់អត់ដឹងឆ្ងាញ់ដូចឯងអំបិលក៏ច្រើនស្ករក៏ច្រើនខ្លាញ់ក៏ច្រើនវាលប់បាត់មន្តដាច់វាអត់ដឹងឆ្ងាញ់ហើយវាអលកាស្មូតអឺ
តែគុណវិបត្តិធ្ងន់ណាស់អានឹងខាងគេញ៉ាំបានល្អមហូបហាឲ្យសុខភាពល្អនឹងចង់ជំនាញអញ្ចឹងណាបាទដូចទៀតបើតើចង់ជំនាញអាហារហាខ្ញុំនិយាយចាស់ខ្ញុំនិយាយចំដែរបងប្អូនខាងមីខ្ញុំជឿថាអូរួយមានជីវិតអីមើលរួយអញ្ចឹងមិនមែនចាញ់ទេចាញ់ញ៉ាំទៅញ៉ាំឆាញ៉ាំអីទៅខ្លាញ់ 70% ក៏មិនដែរប៉ុន្តែមកផ្ទះយើងមិនធំអញ្ចឹងថ្ងៃនេះច្រើនថ្ងៃនេះតិចវាទៅជាសងគ្នាទៅវិញទៅមកទៅវារួចខ្លួនដែរបងប្អូនយល់ណាថ្ងៃនេះទៅឆ្វេងស្អែកទៅស្ដាំទៅវានៅផ្លូវកណ្ដាលដូចគ្នានេះតែយើងញ៉ាំមិនប្រយ័ត្នមកបង្ហាញយើងអត់យល់អំពីស្អីធម៌ពលក្នុងនេះខ្ញុំនិយាយដដែលដដែលព្រោះរោគសប្ដាហ៍នេះរោគដែលខ្ញុំនិយាយចង់ចង់ក្រោយនេះមិនមានពេលណាខាង lifestyle នេះគឺតែដោយសារការហូបចុកទេនឹងការហាត់ប្រាណទេយើងមិនចេះហាត់ប្រាណយើងបង្កើតទេមិនមែនយើងត្រូវការហាត់ប្រាណទេយើងត្រូវរវល់រហូតថ្ងៃថ្ងៃពួកយើងអត់ត្រូវមានឡានជិះអត់ត្រូវមាននេះទេពីចំនួនរាប់ពាន់ឆ្នាំមុនយើងរត់ទៅរមហូបមកញ៉ាំតែញ៉ាំបានឆ្អែតហើយឈប់អាធម្មពលអត់មានលើសទេសព្វថ្ងៃវាប្រើធម្មពលលើសយើងរស់ដើម្បីញ៉ាំឬញ៉ាំដើម្បីរស់យើងញ៉ាំដើម្បីរស់រាល់ថ្ងៃនេះមហូបមកដល់មាត់រហូតមិនដែលទៅដាំស្រូវដាំស្រែអីមកសែកសែកដល់មាត់ទាំងអស់អាហ្នឹងតែបញ្ហាដល់យើងតែបើយើងដឹងរបៀបញ៉ាំវានៅតែអត់នៅតែដូចគ្នាហាត់ប្រាណគឺដោយសារយើងលេងមិនចេញធម្មពលទេមនុស្សយើងកើតមកជាសត្វដូចគេដូចឯងយើងត្រូវរត់ទៅរមហូបអាហារនេះរត់នោះវាឆេះតាមពលញ៉ាំឆ្អែតល្មមគ្រប់វាអស់គ្រប់តែមហូបវាចាក់សាំង10លីត្រប្រើ10លីត្រវាសល់កន្លះលីត្រ1លីត្រឬក៏ខ្វះបងតែយើងសំខាន់យើងចាក់10លីត្រយើងប្រើតែ5លីត្រទេហើយចាក់អាសាំងនឹងសាំងធុនអីអា1លីត្រប្រើបាន100គីឡូឬអា1លីត្របានតែ10គីឡូហ្នឹងតែយើងអត់យល់ដល់ឯហ្នឹងណាអានេះបញ្ហាដូចបាក់ដូណូមួយខ្ញុំនិយាយដដែលទៀតអាមីតបាក់មួយបងប្អូនតើមើលតាប្រមាណកាឡូរីគីឡូជូលប្រមាណនេះថ្ងៃបានឆេះអស់ឬប្រមាណណោបាទអានេះដែលយើងអត់យល់កន្លែងនឹងទេពីដើមយើងមានអីទាំងចឹងយើងបង្កើតណាអត់មានមានណាមានណាប្រេងដូងខ្មោចយកអីណាមានស្ករសស្ករអីណាយល់ទេចង់និយាយពីអំបិលទេអំបិលគេរកឃើញចម្រើនរាប់រយឆ្នាំមុននៅប្រទេសអារ៉ាប់ហ្នឹងណាអំបិលគេជីកតែក្រោមដីទៅចាយដល់វាឃើញអានឹងប្រែប្រែហេយកទៅដាក់ប្អប់មួយមហូបវាបានយូរអំបិលនឹងយើងធ្វើតែងារធ្វើតអីណាវាបានយូរដោយសារអំបិលនេះសម្រាប់មេរោគវាក៏បើអញ្ចឹងមកយើងឌៀងកតបោអីយើងប្រើទឹកអំបិលអាអូបសរុបក៏ដកសញ្ញា 9% ណាបងប្អូនតាមពិតយើងត្រូវមានទេអំបិលយើងញ៉ាំហូបហើយមានអំបិលក្នុងនឹងអស់ហើយគ្រប់បានណាលើកលែងតែយើងបែកញើសអស់ជាតិអំបិលសម្រាប់យើងថែមណាអំបិលយកឃើញតែចៃដន្យនេះស្គាល់អញ្ចឹងនេះស្គាល់ដោយសារចៃដន្យតាំងពីស្ដេចអេជីបមិនដឹងអីមិនដឹងអាផ្លែប៊ីតរូតនៅស្រុកយើងអត់មានដែរអាភ្លឺដូចឈាមអញ្ចឹងពណ៌វាជាតិវាផ្អែមដែរបើយើងចំហុយវាណាវាផ្អែមហើយដល់វានឹកឃើញវាចម្រាញ់យូរអានឹងចុះស្គាល់ហើយបន្តមកក្រោយក៏គេរកឃើញបើរកអីទៅគេបាច់ទៅវាទៅជាសម្រិតអាសម្រោគវាទៅជាសម្រិតអាគ្រោះថ្នាក់អាសម្រិតហ្នឹងនិយាយដដែលៗទៀតបងប្អូនណាការហាត់ប្រាណយើងត្រូវរត់រោនសាយរត់ទៅរត់ត្រីញ៉ាំរត់ឡើងដើមឈើទៅបេះផ្លែជ្រូកផ្លែព្រីងផ្លែពូឥឡូវយើងអត់ទេវាមកស្រាប់រហូតគេធ្វើឲ្យយើងស្រាប់យើងបដូរគ្នាទៅវាអាហ្នឹងគឺបញ្ហាទីដើមយើងត្រូវអូចង់ញ៉ាំព្រីងឯងឡើងស្វាយឡើងឆេះធម្មពលរំបានមកញ៉ាំគាត់ឡើងនោះវាអស់ធម្មពលនេះថាប្រមាណគីឡូជូលដាក់អាហ្នឹងគីឡូជូលវាត្រូវស្មារតីបាត់មកវាអត់បញ្ហាយើងទេមកដល់ទៅផ្សារអូឆាញ់ឆាញ់យើងញ៉ាំដើម្បីរស់ឬក៏រស់ដើម្បីញ៉ាំអាហ្នឹងអារស់ដើម្បីញ៉ាំ
អានេះបញ្ហាណាបាទបងប្អូនហើយអញ្ចឹងវាចាប់ផ្ដើមមានបញ្ហាលើកាឡូអានេះនិយាយពីរឿងកាំងមេដូងណាបងប្អូនតែលើកាឡូហើយនឹងបញ្ហាហើយពួកខ្លាញ់ក្នុងខ្លួនច្រើនពេកណាដូចខ្លាញ់ខាងខ្លៅអញ្ចឹងអត់មានហាត់ប្រាណហាត់ប្រាណគឺក៏ការបង្កើតសម័យថ្មីខ្ញុំនិយាយដែរដែរពីដើមខ្ញុំរវល់មួយថ្ងៃទៅជីកឥឡូវដាំតលងរំបានញ៉ាំឯតលងមីតលងឈឿនហ្នឹងអូជីកដីជោគអីរំតវាដល់ធំនោះមួយថ្ងៃថ្ងៃជីកផងសល់ជីកស្មៅអីផងនេះនោះជួសាយជួយមួយថ្ងៃថ្ងៃគឺឆេះតាមពុលហូតដើម្បីមហូបបានមកញ៉ាំរំបានញ៉ាំឥឡូវស្អីស្អីមកស្រាប់តែមកកាន់តែស្រួលទៀតតែទិញផ្សារមកមកឯងមកគាត់ថាបើមីក្រូវេវរួចគាត់អានោះកាន់តែទៀតហ่ะហើយតែក្នុងនឹងដាក់ឲ្យឆ្ងាញ់ទៀតណាអស់ហ្នឹងតែយើងអត់មានប្រើថាមពុលប៉ុន្មានទេវាស្រាប់រហូតទៅរេស្តូរ៉ង់អូប៊ូហ្វេញ៉ាំឲ្យអស់មួយដៃស្ដាយលុយទៀតញ៉ាំមកដល់ធំនេះមិនធូរស៊ូផ្ញើក្នុងតកូនខ្លះទៀតណាអានឹងតែយើងធ្វើឲ្យគ្រោះថាតែយើងហួហែតពេកធ្វើឲ្យលើឈាមអំបិលស្ករខ្លាញ់ច្រើនទៅលើឈាមធ្វើឲ្យកូលេស្តេរ៉ុលឡើងទៅបង្កើតទឹកនោមផ្អែមហើយអានេះខ្ញុំជួយនិយាយចូលរឿងនឹងក្នុង lifestyle និយាយកណ្ដាលចាស់នោះខ្ញុំទុកថ្ងៃក្រោយចុះខ្ញុំបន្ថែមគាត់តែទឹកនោមផ្អែមវាស្អាតៗយើងញ៉ាំលើកាឡូអញ្ចឹងមកពីដើមគេហៅរោគអ្នកទឹកនោមផ្អែមហ្នឹងគឺរោគអ្នកមាននិយាយត្រូវដែរត្រូវនៅពេលតែកំណើតយើងចៃដន់ពូជអានោះវាជារឿងផ្សេងបាក់ទឹកចិត្តពិបាកទឹកចិត្តអស់ហ្នឹងឯងទៅធ្វើឲ្យបញ្ហាដល់កែមេដងតែដល់យើងពិបាកចិត្តពេកយើងលើកាឡូឲ្យខ្លាំងច្រើនពេកក្នុងសរសៃឈាមយើងវាធ្វើស្ទះរុនសរសៃឈាមរបស់បេះដូងគេហៅ coronary care a coronary artery ណាកែដែរមកទៅធ្វើនេះតែបើយើងពូយើងអញ្ចឹងអាហ្នឹងយើងគិតរឿងធ្វើម៉េចយើងថែទាំក៏អត់អីដែរភាជនបរោះជាងប៉ុន្តែរីពេលណាចាប់ដល់ចិត្តអស់រដូវប្រុងប្រយ័ត្ននឹងអាចដែរបើមិនថែទាំសុខភាពការហូបចុកទេនឹងអាចកាំងបេះដូងដូចបរោះដែរបងប្អូនតិចជាងបរោះមែនប៉ុន្តែអាចបើយើងមិនប្រយ័ត្នណាជក់បរិផងស្រាផងញ៉ាំអត់ទេទេរៀងបពុតជុំចិត្តអូស្ត្រាលីខ្ញុំនិយាយតដែរទៀតណាខ្លាញ់ឃើញខាងក្រៅយើងអត់ទេកម្ពុជាចុកគូខាងក្នុងអាហ្នឹងជាបញ្ហាគឺកាំងបេះដូងបងប្អូនណាឡើយខ្ញុំនិយាយចូលបណ្ដោយពីដើមយើងថាអាយុក្រោម40អត់ពួយទេ40មិនមានពួយ50មិនដំបូងបន្តមកជាចោះខ្ញុំការសិក្សាខ្ញុំគឺថាសាក់សីនៅប្រវត្តិសាស្ត្រខ្ញុំ84ចេញធ្វើការនៅ8ណា85 86មកខ្ញុំឃើញការវិវត្តនៅជីវិតរបស់យើងអា lifestyle នេះនេះអាការរស់នៅជំងឺដោយសារការរស់នៅសម័យនេះសម័យការរស់នៅសម័យថ្មីនិយាយត្រូវបងប្អូនណាឡូវ complex 30ក៏កាំងមេដូងដែរបងប្អូនណាមិនដូចសាច់មហូបអាហារចំណីហើយខ្ញុំនិយាយហ្នឹង lifestyle disease អា lifestyle disease ក៏ metabolic syndrome ក៏យើងញ៉ាំបីច្រើនពេកគឺការបន្ទ្រាប់ប្រះអស់ធម្មពលនេះយើងស្ដាប់ដូចជាដែរតែក៏យើងនៅលើកំពុងគេគូបាទគុំគេយើងចេះបង្កើតបង្កើតឡានបង្កើតអីបង្កើតមហូបអាហារឆ្ងាញ់ឆ្ងាញ់ខាងខ្វល់ហោអីទៅបញ្ញាពីដើមរំតែធ្វើដំណើរពីស្រុកចិនមកស្រុកខ្មែរជារອບខែឥឡូវប្រហែលមកដល់អាហ្នឹងយើងកាន់តែស្រួលទៀតយើងអត់មានទេមានចៅទុកពីដើមចៅទុកគេថាពួកដែលរស់នៅកោះអីហ្នឹងដែលមកតាមពីអាហ្វ្រិកានេះពីផែនដីកានោះជាប់គ្នាគឺចៅទុកឆាឆាយចៅទុកពីកន្លែងទៅមួយកន្លែងវាត្រូវអស់ធម្មពលអញ្ចឹងដូចអ្នកតលីសាអញ្ចឹង
តែយើងអត់ទេស្អីក៏ម៉ាស៊ីនអីក៏ម៉ាស៊ីនទូកក៏ម៉ាស៊ីនអីក៏ម៉ាស៊ីនដែរឡើយអានឹងការឆ្លាតរបស់យើងដែរឆោះឆ្លាតពេកវាគ្រោះថ្នាក់ដែរយើងថាស្អីក៏មានពីរចំណុចញ៉ាំឆ្អែតពេកក៏មានគុណវិបត្តិញ៉ាំតិចពេកក៏គុណវិបត្តិថត់ពេកក៏គុណវិបត្តិស្គមពេកក៏គុណវិបត្តិអានឹងយើងនៅផ្លូវកណ្ដាលទៀតហើយអានឹងបងប្អូនមានដដែលណាម្ល៉េះឥឡូវកុំថាក្រោម40 30ក៏ដែរដូចពវៀនមហារីពវៀនខ្ញុំសាក់សៃនៅខាងផ្នែកវិជ្ជាសាពីដើម50ឡើងលើសំឆៃពវៀនឥឡូវខ្ញុំថាបើតាមស្រួលទៅឆៃទៅណាច្រើនគ្នាខ្លួនខ្លួនភ័យផ្លាយមានផូលីបាក់ពួកអានេះជាពូដែរណាបងប្អូនដល់ពូដល់យើងស្រាប់តែអាយុប៉ុន្មានស្លាប់ក្មេងទៅសារអ្វីយើងអត់ដឹងមកយើងទៅថេកទៅឆេកម្ដងទៅត្រូវទៅយើងចេញលឺវាថាដុកទៅព្រមផ្សេងអត់ចេញលឺខ្លួនឯងទៅចូលពវិធធំបើយើងពូយើងណាយាយយើងម្ដាយយើងមានមហានេះយើងគួរតែឆេកទៅអើលឿនបន្តិចទៅចោះយល់ទេតែបើយើងថត់ពេកដូចក្មេងៗខ្លះលេងមកចាស់ថ្លៃយុពី3 10លេង80ប្រឡូ70ប្រឡូខ្ញុំខ្លាចមកអូក្មេងខ្លះឲ្យខ្ញុំពោពោរួចទេលោកអើយអាយុតែ7 8 6 5 6ណែនេះ3 4ឆ្នាំឯងបានមកចាស់ថ្លៃអូដោយព្រះស៊ីម៉ងយើងលើកមិនរួចអានោះឯងទៅគាត់ថាចាស់ពី3 10ឆ្នាំទឹកនោះផ្អែមបាត់លើឈាមបាត់ដោយសារយើងហួសចំនួនរបស់យើងនេះបងប្អូនត្រូវប្រយ័ត្នណាម្ល៉េះធ្វើម៉េចត្រូវតែរក្សាវិន័យក្នុងការហូបចុកដែរដើម្បីកុំឲ្យចាំងបេះដូងនៅរបស់ដែលចាំងបេះដូងខ្ញុំជម្រាបឲ្យ receptor ហ្នឹងខ្ញុំជម្រាបដែរម្ដងទៀតណាឲ្យយ៉ាងលឿនណាគឺថារកកាមេដូបើវាស្ទះហើយគ្មានអីនឹងព្យាបាលទេបងប្អូនណាអត់ទេតែតែយើងត្រូវប្រយ័ត្នឬក៏យើងស្ទះច្រើនពេកគេនឹងវាដាំទ្រូងយើងហើយដូចវាជ្រូកចឹងហើយគេនឹងតតសៃទេណាអានឹងកំភ្លេចកំភួយហើយវាឈឺបន្តិចហើយបងប្អូនព្រោះវាចាំងជំនីវាមិនជាប់រហូតល្អទេវាជាប់ហើយវានៅណាតែដកហៅមួយឈឺព្រោះចាំងជំនីវាទៅរត់ចរត់ឡើងណាឈឺបន្តិចហើយមុនដំបូងខ្ញុំនៅពេទ្យហើយខ្ញុំថាធ្វើម៉េចចောင်းរស់ក៏ចောင်းឈឺគឺតែប្រែងធម្មនោះទៅនិយាយលេងបងប្អូនខ្ញុំមិនវាក្រក់នឹងនិយាយលេងស្អីឡោះម្ល៉េះតាកាំងមេដងហើយយើងត្រូវប្រយ័ត្នរហូតហើយឆ្នាំនេះជួយយើងយល់ទេម្ល៉េះការហូបចប់ខ្ញុំនិយាយតដែរទៀតបារីសូរ៉ាមេរៃតងុនឲ្យល្អជានិច body mass index ខ្ញុំថារង្វាស់រាល់តងុនឲ្យល្អពីត្រឡោះ8 10កន្លះដល់23ណាបន្លែផ្លែឈើសំខាន់ព្រោះធម្មជាតិបង្កើតមកយើងញ៉ាំទៅខ្ញុំនិយាយទៅចុះខ្មែរយើងវាខុសបន្លែមហូបនេះខ្ញុំនិយាយឲ្យជឿទូទៅស្អីក៏ដោយឲ្យតែផ្លែឈើទៅស្រុកយើងល្អជឿខ្ញុំផ្លែឈើមង្ឃុតផ្លែមានផ្លែប្រមានវាជាតិស្ករច្រើនតិចយើងញ៉ាំតិចណាទូរ៉េនអីណាយើងញ៉ាំផ្លែព្រីងផ្លែព្រូសផ្លែឆ្លោកផ្លែអីចឹងញ៉ាំអាស្លឹកព្រីងស្លឹកអីតាប៉ាំងព្រីងតាប៉ាំងអីចលងទ្វាលោកទៀនតលងជ្រូកអីណាអស់នឹងទៅបន្លែច្រើនផ្លែឈើស្លឹកបាសស្លឹកកកោទៅប្រហើរទៅលក់ទឹកគ្រឿងទៅសត្វត្រីតែមានអីនំបញ្ចុកទៅម្ដងវិញខ្ញុំនាំទៅទីញ៉ាំនំបញ្ចុកក៏ដែរញ៉ាំតែនំបញ្ចុកគេហៅថាញ៉ាំយ៉ាណាគាត់ចុះនេះដូចលាក់សាយថាមិនលាក់សាយថ្ងៃដាក់បញ្ចុកខ្ញុំដាក់ទៅចុំនំបញ្ចុកដែរទុនណាអាហ្នឹងគេហៅនំបញ្ចុកខ្ញុំទៅបញ្ចុកតែឯងវិញទេប៉ុន្តែឥឡូវវាបញ្ចុកវាល្អមើលពូវាបាក់ញ៉ាំបងវាទៅស្វែងវែងពេកដកប្រឡែកអីណាថាជីទៅឆ្ងាញ់ទៅចម្លែកម្ល៉េះញ៉ាំវ៉ាវខ្ញុំក៏បងមកហូបនិយាយលេងទេបងប្អូនឲ្យវាដល់អញ្ចឹងក៏វ៉ាវខ្ញុំទៅចុកនឹងលេងចង់អស់ទីហ្នឹងប៉ិនតែក្រុមម៉ង3មុខ4មុខខ្ញុំបង
គាត់ចង់ឲ្យមិញញ៉ាំអស់អត់ទេយកទៅផ្ទះជូនឲ្យខ្ញុំកុំមកថែមពីលើទៀតនំបញ្ចុកតាមទៀតទៅណាអាសាច់ក្រកគោថ្វាគោទៅវាអត់ដែរស្គាល់ទេអាញោមភ្លាសាច់គោទៀតអូឆ្ងាញ់ដល់ឡាអស់ហ្នឹងគេយកទៅអត់ដែរញ៉ាំទេភ្លាឈ្មោះឆ្ងាញ់ណាស់ភ្លាសាច់គោដាក់ទៅឡាយខ្ញុំថាស្រុកខ្ញុំដាក់សាច់គោបន្តិចទេព្រោះវាថ្លៃសាច់គោខ្ញុំតើតើគោវារត្រែកបាននិយាយកាប់លោកអាគោរត្រែកវាស្វិតគោដែរគោអស់រដូវគោលេងលេងមានទីរក់ណាគេកាប់ហូបណាវានេះតែមកខ្ញុំនិយាយថាចង់ធ្វើស៊ីវើទៅជាកន្លែងទេសចរពិភពលោកអញ្ចឹងបើមកស្ពីងវើមហូបអាហារខ្មែរយើងគឺថាឆ្ងាញ់ជាងនៅស្រុកយើងទៀតមែនអួតទេព្រោះអីព្រោះសាច់វាល្អសាច់គោវាផុយមកត្រាំគោឆ្មាទៅឆ្អិនហ្នឹងញ៉ាំផុយឆ្ងាញ់ផុយមែនទេណាបងប្អូនហើយបន្លែយើងស្រស់ទៀតដាក់ទៅមិនចាស់ថ្លៃឆ្ងាញ់នំបញ្ចុកទៀតត្រីយើងស្រស់ទៀតត្រីប៉ារ៉ាម៉ង់ឌីទៀតអូឆ្ងាញ់ដល់ជាមួយណាគ្រឿងក្រៅហើយតិចខ្វាគោក៏ឆ្ងាញ់ទៀតសាច់គោអាំងនេះក៏ឆ្ងាញ់ដែរអូពួកវាវាថាវាសុំសរសើរយើងអូស្ត្រាលីតែមកដុកទ័រក៏ដែរតែមកខ្ញុំសួរញ៉ាំអីបើអ្នកអាចឯងមួយដែរអញ្ចឹងខ្ញុំសុំមិញចែកអីតើឯងដែរបើថាស្អាតចំទៅមកខ្មែរតែហើយវាជក់បាត់ខ្ញុំដេញកំងឲ្យវាយកមកយួរទៅទៀតទៅឲ្យប្រពន្ធមានថាងប់អស់ណាយើងអត់ទេប្រពន្ធតែឯងទៀតណាចង់ផ្សាយអរិយធម៌មហូបអាហារខ្មែរយើងឯងខ្ញុំមកជួយចិនិចហើយតែឯងថ្ងៃណាយកគោសាំងអស់មិនញ៉ាំទៀតខ្ញុំប្រម៉ូតស្វិញវាដើម្បីអ្នករស់ពីយើងឯងមហូបថៃក្តីមហូបចិនវៀតណាមនេះរមអស់ចិននិងវៀតណាមរមអស់ហ្នឹងសុខហើយមានម៉ាឡេក៏ច្រើនទៀតមានមហូបអាហារជប៉ុនក៏ច្រើនកូរ៉េក៏ច្រើនទៅស្វិញវាទៅគេហុយអូឆ្ងាញ់ baby food cake កូរ៉េ barbecue cake ចឹងការហូបចុកសំខាន់ណាស់យើងមិនថាចេញទៅក្រៅមិនញ៉ាំយើងញ៉ាំយើងឆ្ងាញ់បែបមហូបខ្មែរគឺសុខភាពល្អមែនតើហីត្រង់មកវៀតណាមក៏ល្អដែរដូចជាយើងនិយាយពីរឿងអាគួងគេហ្នឹងគេថាបន្លែស្អីតើដល់សាច់ទីតែជំនិតទឹកស្អីយើងញ៉ាំនំចុកនំអីក៏ដែរបាយគឺស៊ីសងយើងខុកខ្លួនយើងវិញយើងតែញ៉ាំអញគេឆ្ងាញ់គេត្រកដាក់ខ្លាញ់ជ្រើណាបើចង់ដាក់ទូតកោទៅស្អែកឡើងកក់ខ្លាញ់នៅពីលើអញ្ចឹងតែសាច់ជ្រូកអាជ្រូកបីជាន់អាពោះជ្រូកអីនោះអានោះតែយើងញ៉ាំម្ដងម្កាលបើថាអាចាបានបើយើងសុខភាពមិនល្អនៅរោគបេះដូងមកកុំញ៉ាំអស់នឹងទៅលោកអើយតែអញ្ចឹងបញ្ហាទេណាបាទអានឹងឯងមិនហើយបន្លែផ្លែឈើអីទាំងអស់ស្លឹកបាស្លឹកអីតកូនខ្ទកាឆែតស្អីណាផ្កាក៏ផ្លោកអីទៅល្អទាំងអស់ទេខ្ញុំនិយាយទៅទូទៅសុខយើងមានថាប្លក់ពីធៀបហូបនៅនេះថាអីក៏ល្អទៅចោះផ្កាស្រោបអីល្អទៅចោះណាល្អដាក់ទៅច្រើនណាស់ល្អណាស់ទេសាច់យើងអត់សូវមានលុយទិញយើងតែសាច់សពទៅយកល្អត្រីបើថាមានចំត្រីខ្លះទៅបើថាយើងក៏បាពីដើមត្រីកន្លែងណាតមានទឹកមានត្រីនឹងយកទៅណាណាត្រីគឺល្អជាងគេទៀតនោះបញ្ចុកក៏ត្រីមានថាចុះនេះធ្វើពីអីថាត្រីណាអានោះនេះសំខាន់ណាត្រីដែលសម្បូរខ្លាំងច្រើនល្អបាទប៉ុន្តែត្រីបើយើងចាំប្រយ័ត្នដែរខ្ញុំខ្លាចដល់ប្រទេសខ្លាំងចាំអត់ស្អាតនេះខ្ញុំមើលទូរទស្សន៍ចង់ខ្លាចមកចាំត្រីមកស្រុកខ្ញុំអត់ចង់ហ៊ានពួកវាឃើញចាំមកចាស់ថ្លៃអូយប្រទេសក្រខ្វល់ចាំត្រីនេះអត់គិតគេទេដាក់តគុណពីលើទៀតអូមើលឃើញតែគួរតែញញសាច់មកណាអានោះខ្លាចមកអ្វីរបស់ដែលខ្លាំងច្រើនពេកដូចទឹកដោះគោទឹកអីវាញ៉ាំជួយមិនអីបើយើងឈីបាត់ទៅច្រើនសាច់ខ្លាំងវាអត់ល្អវិញទេបងប្អូនណាកុំថាមកដល់ប្រទេសសម័យលេងហើយគេប្រឡងលេងអាប្រឡងលេងវារោគច្រើនណាស់ណាបងប្អូនហើយយើងលេងដូចវាដែរយើងក៏រោគដូចវាដែរប
្រោះឆែតអាខ្លាញ់អាទឹករបស់របស់ទឹករបស់គោសម្បុកខ្លាញ់ណាបាទសម្បុកខ្លាញ់ពេលឥឡូវមាន low fat ទៀតណាបងប្អូនហើយយើងបញ្ញាំដូចថាក្របធញ្ញជាតិយ៉ាងគេក្របស្វាយចន្ទីក្របស្វាយដីអីក៏អវិញអត់ប៉ុន្តែកុំញ៉ាំច្រើនដែរបងគេថាមពលដែរបងប្អូនណាណាវាក្របជីនៅស្រុកនេះបើយើងក្របជីនៅស្រុកយើងមានអីដាំជីម្បងឲ្យច្រើនទៅយកក្របជីត្រាំញ៉ាំក៏ល្អដែរដោយអាក្របជីយើងទិញនៅនេះអាឈីស៊ីតហ្នឹងណាល្អតាណាបាទហ្នឹងតាហើយខ្លាញ់យើងប្រើខ្លាញ់ល្អកុំប្រើខ្លាញ់អត់ល្អខ្លាញ់ត្រីក៏ល្អថា poly unsaturated oil ដូចប្រេង olive oil ហ្នឹងណាបើយើងខ្លាញ់ជ្រូកខ្លាញ់អីវាអត់ល្អទេណាមិនឲ្យតមចុងបញ្ចប់និយាយដដែលអំបិលស្ករខ្លាញ់សុំបន្ថយទៅចាស់ខ្លាញ់ពួកយើងកំដៅជាសັດដូចគេមើលខ្លាវិស៊ីជ្រូកវិស៊ីវាអត់មានតែរោណាភ្លើងដប់អីណាដាក់ខែអំបិលស្ករវិជ័យឯណាណាយើងវាដើមចំណាត់ដើមខ្ញុំកាលខ្ញុំចេញហ្វាមស៊ីថ្មីថ្មីគេឲ្យខ្ញុំធ្វើគេហៅថា thesis គេហៅទាំងយើងសាជ្រាវអ្វីមួយបង្ហាញដល់សាលាដើម្បីយើងចេញជាសិក្សាអីណាខ្ញុំឆ្នាំ86នេះខ្ញុំរកអំពីកៅខ្លាញ់ត្រីអូមេហ្គា3មកខ្ញុំដឹងច្បាស់ជាងគេហើយគេចង់ដឹងថាអូមេហ្គា3ជាស្អីនឹងខ្លាញ់ត្រីជាស្អីអ្នកឯងឲ្យរកមើលស្ទើរស្រាវជ្រាវស្រាវជ្រាវគ្រប់ប្រទេសគ្រប់សភៅដល់រកឃើញមែនទេគេអាពួកអេស្គីម៉ូនៅទឹកសមុទ្រតកអណាបងប្អូនសមុទ្រតកនៅខាងផ្នែកខាងលើកាផូឡានូប៉ូលតែពួកដល់ខ្ញុំមើលឯកសារពីជនជាតិអស់នោះគេថាពួកអស់នោះឈាមរាវជាងធម្មតាកំប្រៀបធៀបមួយសាសណាវាឈាមរាវជាងធម្មតាចុះមិនរៀងឈាមរាវស្រាវជ្រាវតទៅទៀតមើលតើពួកនោះអត់មានរោគបេះដូងទេអានៅសមត្ថកលើអត់មានរោគបេះដូងវាថត់ថត់ណាស់ណាពួកអត់មានរោគបេះដូងបងប្អូនតើរត់ថត់ដើម្បីជាភួយអ្នកប្រទេសតិចត្រូវទៅថត់ដើម្បីទប់ទល់កុំឲ្យវាតិចខ្លាំងពេកវាងាប់ហើយយើងតិចខ្លាំងពេកយើងនឹងងាប់ហើយអ្នកថត់អត់ចាញ់លងាទេពួកគេមានភួយប៉ុន្តែថត់នៅប្រទេសក្តៅនៅប្រទេសអូស្ត្រាលីអីអានោះគោះឆ្នាទៅវិញចាំថាទៅស៊ីសងយើងនៅតំបន់ណាបើខ្លាឃុំនៅសមុទ្រតកវិទ្យាការថត់ដើម្បីទប់ទល់នឹងអាកាសធាតុត្រជាក់តកតែវាស៊ីឆ្អែតក្នុងក្តៅដល់ត្រជាក់វាដេក6ខែចាំរដូវក្រោយមកបើវាភ្ញាក់មកទៀតអានោះខុសពីយើងមនុស្សវាបង្កើតមកគឺគ្រឿងគ្រូរបស់វាខុសយើងវារស់មកដល់អត់មកទៅដូចកែតក្រាំងកែតក្រាំងក្តាមក្រាំងនិងខ្ចងដូចគ្នាអញ្ចឹងបាទតែខែរដូវក្រាំងរដូវប្រាំងណាបងប្អូនអត់ដូចគ្នាអញ្ចឹងឲ្យបងប្អូនយល់ឲ្យហ្នឹងម្ល៉េះហើយយើងត្រូវគិតថ្លឹងថ្លែងមិនមែនតែថ្លឹងយើងជីថ្លឹងយើងត្រូវថ្ងៃនេះចេញទៅយ៉ាំឆាយស្អីហ្នឹងយើងទៅផ្ទះទៅយើងរៀបរយមហូបអាឆ្ងាញ់រហូតឆ្ងាញ់រហូតឆ្ងាញ់រហូតឆ្ងាញ់វាមានពីយ៉ាងអាឆ្ងាញ់អត់មានធម្មពលអត់អីទេដូចញោមភ្លាហើយញោមសាច់មាន់ទិញសាច់មាន់ទីមកបេះបេះសិតតែបន្លែតើសល់ទឹកត្រីទៅចប់កុំដាក់ប្រអប់តែពេកទឹកត្រីខ្ញុំមកលៀនបងប្អូនធ្វើទឹកត្រីកុំអោយផ្អែមពេកកុំមកមួយទៅមួយណាទឹកខ្លះច្រើនអីណាទឹកច្រើនអីប៉ុន្តែស្ករទៅបន្ថយទឹកត្រីបន្ថយទៅទៅគាត់ត្រៃពេកតែវាសុខភាពល្អលៀនខ្លួនហើយញ៉ាំញោមភ្លាហើយញោមទៅឆ្អែតដាក់សាច់គោបើញោមសាច់គោយើងដាក់សាច់គោបន្តិចតួចបានក៏មិនច្រើនពេកណាតែទៅវាឆ្អែតដូចគ្នាប៉ុន្តែធម្មពលតិចណាស់ប៉ុន្តែវីតាមីនក្នុងបន្លែនោះវាល្អណាស់ហើយសំខាន់មកហ្វឹកជាតិសរសៃក្នុងបន្លែហ្នឹង
តែធ្វើឲ្យពវៀនយើងអាមេរោគពវៀនវាសុបាយចិត្តអានេះគេព្រីបាយអតិចហើយយកទៅចំណៃហាដោយអាប្រូបាយតិចនៅកាពះធំយើងវាសុបាយយើងមិនបាច់ទៅទិញនៅហ្វាម៉ាស៊ីលេបទេអស់លុយទេតែក្មេងសម័យនេះគេអត់ចូលចិត្តញ៉ាំបន្លែផ្លែឈើទេមកពីឪពុកម្ដាយយើងជំរឿពេកហើយចង់បានអីក៏បានហើយទឹកក្រូចទឹកក្រូចទៅហើយទឹកដោះគោ BM ក៏ទៅអីក៏ទៅផាច់ដូរទៅចុងបញ្ចប់ស្គមកំប្រឹងចង់ស្លាំងស្លាំងនៅប្រទេសសម័យហ្នឹងដូចប្រទេសអត់បានញ៉ាំអញ្ចឹងណាមកពីយើងឪពុកម្ដាយជំរឿតាអញ្ចឹងណាបើយើងឃើញតែផ្ទះយើងសិតតែផ្លែឈើនឹងបន្លែផ្លែក្រូចផ្លែខូចអីទៅហើយចង់ផងឃ្លីនហើយមានតែណាអត់មានឆូកូឡាតនៅផ្ទះអត់មានតែក្រូចទេតែឃ្លីនឆ្ងាញ់ស្រាញ់ស្រឡាញ់ល្អឯងញ៉ាំហើយបងប្អូនដូចខ្ញុំអញ្ចឹងនៅកាលនៅក្មេងម្ដាយពុកខ្ញុំគាត់តែសមោះផ្លែឈើបន្លែចេកឲ្យឯងអស់ក៏យូរៗគាត់ធ្វើស្លែងម្ហូបឲ្យយើងញ៉ាំដូចជាជាចេកអាំងវិញក៏អត់ចេកអាំងគាត់យកចេកមកក៏សិតទឹកអាំងឲ្យយើងញ៉ាំទៅអាចោចោក៏ដុតអាំងទៅញ៉ាំទៅអត់មានអីទេនៅតែនំពុំប្រទេសនំពុំមិនយូរម្ដងដែរណាពួកជួយខ្ញុំពួកខ្ញុំចេះរៀនតិចខ្ញុំថាគាត់គាត់ខឹងណាស់ពេលខ្ញុំទៅសាលារៀនដាក់ចាស់ដឹងអំពីស្ករស្អីជាបាត់ម្សៅអីគាត់ថាចានំនឹងដូចជាយើងញ៉ាំស្ករជាមួយបាយដល់គាត់ខឹងដល់ធំធើអីតិចនឹងនឹងនិយាយតិចទៀតគាត់ទៀតពីម៉ែមកបងបែបតែយើងញ៉ាំតិចទៅមិនស្រុកយើងណាបងប្អូនបន្លែច្រើនទៅផ្លែឈើច្រើនទៅទៅទៅដល់អស់ហើយគ្មានរោគអីប្រមាណទេលើកលែងតែពូជទេណាឡានម៉ាក់ណាឡានណាខ្ញុំជួយប្រកួតណាហាត់ប្រាណមួយថ្ងៃយ៉ាងតិច30នាទីបានពេក30នាទី30ល្អចន្លោះទៀតហាត់ប្រាណជំនួសរស់នៅរបៀបរាប់ពាន់ឆ្នាំមុនទេដើមយើងរត់រហូតបញ្ចេញថាមពលរហូតអញ្ចឹងវាមានស៊ីមានសងដូចឡានយ៉ាងតបាក់តែមុខវាស៊ីសាំងមនុស្សយើងដូចគ្នាតែយើងរត់រោមចំណៃហាយើងត្រូវបញ្ចេញសាំងដល់បានសាំងមកហូបវាចាក់ពេញធុងវិញម្ល៉េះមួយថ្ងៃគឺចេញចូលអស់លីអាយើងលើមែនទេយើងបើកឡានពីណាពីខាងណាមកកឡូពីកឡូក៏ជិះឡានដែរមកព្រមដែរទៅទិញទឹកដោះគោស៊ុបម៉ាគេមានដាក់ចិត្តអត់ទេឡានទ្រុលទៅមកទឹកធម្មពលទៅណាមាននៅក្នុងខ្លួនហ្នឹងវាទៅតែរីកទៅវិជ្ជារីកទៅតែណាណាចុងចប់យើងបង្កើតរឿងខ្លួនយើងទេការហាត់ប្រាណយើងបង្កើតក្រោយទេបងចាយយើងបង្កើតមកបានហ្វូនបង្កើតអាកុំព្យូទ័របង្កើតអីទៅយើងនៅអង្គុយមកកន្លែងអង្គុយពីព្រលឹមទៅព្រលប់អានោះនេះបញ្ហាសុខថ្ងៃអនាគតយើងជំរុញមនុស្សរដ្ឋាភិបាលឲ្យយើងធ្វើ6 3ម៉ោងដាក់9ម៉ោងដល់ប៉ុន្តែក្នុងប្រឡោះក្នុង1ម៉ោង2ម៉ោងដើរឲ្យ10នាទីអីទៅម៉ោងសន្តិការវាក្រៅម៉ោងទៅដើរ5នាទី10នាទីទៅអានឹងហើយទៅហាត់ប្រាណនេះកន្លែងហាត់ប្រាណចិត្តនឹងទៅហាត់ប្រាណនេះសមតិការនឹងដាក់ថា2ម៉ោងទីចុះមកហាត់ប្រាណវិញហើយមកសមតិការវិញអានឹងល្អទៅវិញពួកយើងពីដើមវាគ្មានចៅការហាត់ប្រាណទេវាហាត់ប្រាណរាប់តរោមហូបអាហារនឹងការហាត់ប្រាណហើយដូចនិយាយមិនចេះនិយាយថាស្វាដូចយើងមិនបាត់រត់ចុះរត់ឡើងឡើងអូតរោបេះផ្លែឈើផ្លែណាផ្លែធ្លោកផ្លែអីណាញ៉ាំមកចាំមានបើមិនរត់នឹងញ៉ាំក្រោយតែប្រទីលផ្លែអីអានឹងសំខាន់ផ្លែកបៃទេដល់វាមានយ៉ាងហ្នឹងជួយតាមពូនវិញតែដូចចាក់ឡាន10លីត្រវាប្រើ10លីត្របាទនោះស្វាគេស្គមឯងកុំបើស្វាលេងប៉ាហ៊ីអញ្ចឹងមកហុចទៅឲ្យវាញ៉ាំញ៉ាំទៅវាធាត់ទៅគ្រោះថ្នាក់វិញដូចឆ្កែអញ្ចឹងអញ្ចឹងវាឆ្កែវាឲ្យនៅតាមឆ្កែពីដើមវានៅតែប្រៃដល់ដូចសត្វហ្នឹងកុំចាំកុំយកអីនំប៉័ងយកបាយទៅវាហូបធ្វើបាបវាវិញទេ
ឲ្យវាទៅរកខ្លួនវាកុំឲ្យវាអាសត្វមកនៅចិត្តទីក្រុងនេះធ្វើឲ្យយើងធ្វើបាបវាទៅវិញវាមានរោគមានអីធាត់ចុះថាឡើងវាឈឺងាប់លឿនជាងធម្មតាព្រោះវាអត់ទៅខុសតាណាអត់ខុសនោះអត់ចេញធម្មពលតែយើងធាត់ពេកធាត់ពេកទៅវាងាប់លឿនដូចតែយើងមិនបាត់ទៅណាណាអានឹងឯងណារហັດប្រាណសំខាន់យើងអត្តន័យក្រោយព្រោះយើងអត់ធ្វើតែបើយើងធ្វើការបញ្ចេញពលកម្មម្លេះទៅធ្វើការអានឹងយើងមានពេលណាលោកអើយមកផ្ទះហាត់ប្រាណនេះទៀតបើយើងលើកស៊ីម៉ងលើកមានលើកលើកអូនឡើងអានឹងការប៉ះប្រាណនៅផ្ទះជួចផ្ទះជួចអីលៀងចាងដឹកនេះនោះអានឹងការហាត់ប្រាណចេញក្រៅទៅបោកស្មៅបោកអីខាត់បន្លែអានឹងហាត់ប្រាណប៉ុន្តែដោយសារតែយើងអ្នកធ្វើការដែលអត់ចេញធម្មពលអានឹងមែនត្រូវតែហាត់ប្រាណណាណាយល់ទេខ្ញុំកម្រមានហាត់ប្រាណលើពួកខ្ញុំថ្ងៃមួយទៅនេះទៅនោះរត់ចូលរត់ឡើងហើយនៅតាមស៊ីខ្ញុំដើរចូលដើរឡើងគេភៀវរត់ទៅនេះរត់ទៅរត់ទៅនោះរត់ឡើងលើឡើងយ៉ាងណាអានេះចេញតាមអពុលប៉ុន្តែលើកលែងតែសាច់ដុំស្មានខ្ញុំប្រហាត់ប៉ាខ្ញុំចូលរុញតែអីរុញនេះរុញលើដុំដៃទីទៅមិនសាច់ដុំនេះប្រាប្រជិលមិនបាច់ប្រាទៀតទេព្រោះវាដើរអត់ឈប់ហើយមិនទៅប្រៃទៀតយល់ទេបាទម្ល៉េះមួយទៀតធ្វើម៉េចអាសម្ពាធឈាមរបស់ឲ្យនឹងល្អcholesterol ឲ្យទាបបងប្អូនណាហើយស្អីត្រូវឆែកតជាមួយវិជ្ជាមិត្តទៀងទាត់តែមិនចឹងថ្ងៃណាមួយកាន់បេះដូងហើយហើយតែទៅពីគូនៅប្រសពការីនេះខ្ញុំយកមកឆែកខ្ញុំអត់មានគិតលុយមរៀលឆែកឈាមទីទៅតែមួយទៀតហើយតែខ្ញុំប្រាប់បងប្អូននៅប្រទេសអូស្ត្រីនៅខេត្តវិទ្យាល័យនេះការអីក៏ដោយបើការយកលេខខាងច្រើនមកមកជួបខ្ញុំនេះដាក់ទៅប៉ែមកថាមេតឆែកដែរវិញឆែកឆែកអត់អស់លុយទេអង្គុយកាលាមកមួយប្រសពការីខ្ញុំគឺថាយើងយល់ហើយយើងយល់ហើយសុខភាពល្អហើយយើងមានបាយពួកខ្ញុំធ្វើឲ្យជួយឲ្យហ្វ្រីដែរបងប្អូនមកយល់ទេប៉ុន្តែកុំភ្លេចអ្នកដែលមានរោគកាំងមេដូងត្រូវតែជួយនៅវិជ្ជាមិត្តភ្លេចដែរសូមអបាញ់ក្រុមដាក់មានក្របនិងមានបាញ់ខ្ញុំជួយចាក់ spray វាស្រួលអាក្របវាបាក់ទុកដាក់បន្តិចហើយកាលណាស្រឡាញ់ក្តៅវាអត់ល្អឆាប់ខូចគុណភាពហើយបើកឲ្យតែប្រហែលណាដូចបីខែបោះចោលអាស្ព្រេនេះវាទុកបានយូរតិចតិចយើងពន្យល់នៅដល់ត្រប់តែមេដូងអានេះសំខាន់ណាស់ជួយតែការវាចុកគេហៅពីអង់គ្លេសហៅអេនជីណាណាបាទហើយអ្នកដែលមានរោគបេះដូងគួរចាក់វ៉ាក់សាំងជានិច្ចដែរហើយត្រូវតែប្រាប់ឲ្យបងប្អូនយើងគ្រួសារមិត្តភក្តិកូនចៅដែលនៅជាមួយគ្នាថាអញមានត្រប់ចង់កាំងមេដូងហើយបើមានការអីជួយអញឲ្យតាន់ណាទៅចែកមួយអញឲ្យរិញអំឡងឲ្យដឹងទៀតតែដឹងយ៉ាងតែវាស្រួលជួយជីវិតទេយល់ទេជួយជីវិតទេបើយើងជាពុកប្រាប់គូឲ្យដឹងពុនយើងឲ្យដឹងណាយល់ហើយបើយើងមានរោគផ្សេងៗឆែកទាំងអស់រ៉ាក់ក្លៅមានអត់រោគកលៀនមានអត់រោគ hepatitis អត់រោគ B ហេប C អត់កលៀនយើងដើរល្អអត់ណាតែខ្ញុំជួយចិត្តឲ្យមួយទៀតវិជ្ជាបណ្ឌិតឯកទេសនោះក៏ជួយចិត្តបានវិជ្ជាបណ្ឌិតធម្មតាក៏អត់មូលប៉ុណ្ណឹងដូចចេញលើខ្លួនឯងគាត់ថាយើងមុននឹងដាក់ cholesterol គេធ្វើគេថា calcium score ណាយើងថ្ងៃណាមិនដែរធ្វើគំគួរទៅធ្វើម្ដងឲ្យចង់នឹងថាគេ calcium score វាប្រមាណខ្ពស់ពេកបើយើងត្រូវលេខតាម cholesterol នេះគាត់មានបរិយានណាណានេះសំខាន់ណាឃើញណាបងប្អូនហើយខ្ញុំទៅចប់អានឹងទៅចោះ